Hello guys ចាថ្ងៃនេះគឺជាថ្ងៃទី3ខែ8ឆ្នាំ2026ចាគឺជាថ្ងៃដែលយើងប្រឡងបញ្ចប់វគ្គ C1 ជំនាញផលិតនំចាទាំងអស់នេះគឺជា ingredient ដែលរៀបចំជាស្រេចសម្រាប់សិស្សសិស្សដែលទៅប្រឡងទាំងអស់ចានេះគឺលោកគ្រូគាត់បង្ហាញវិញ្ញាសាដែលតម្រូវឲ្យយើងចាប់ជាក្រុមហើយធ្វើចឹងទាំងអស់ហ្នឹងគឺមាន3ក្រុមក្រុមទី1ទី2និងទី3ចាក្រុមទី1គឺបានធ្វើនំប៉័ងហើយក្រុមទី2គឺធ្វើ muffin ចាហើយក្រុមទី3គឺធ្វើ cookie ចាវិញ្ញាសានំទាំងអស់នេះគឺសុទ្ធតែយើងរៀនហើយអស់ហើយចាហើយការធ្វើនំប្រឡងចាប់ជាក្រុមហ្នឹងណាគឺលោកគ្រូមើលដាក់ពិន្ទុមិនអីមិនចឹងណាដូចរបៀបថាការធ្វើការងារជាក្រុមចាការចេះជួយគ្នាហើយរបៀបរៀបរយអនាម័យចេះសាមគ្គីគ្នាយល់គ្នាហើយវាមិនអញែញ៉ៃប្រទៀងប្រទងអីចឹងទៅក៏លោកគ្រូមើលដាក់ពិន្ទុតាមនឹងដូចគ្នាមិនត្រឹមតារូបរាងនំរសជាតិនំដែលយើងបានធ្វើបណ្ដោះឯងអញ្ចឹងទាំងអស់ហ្នឹងគឺស្ថិតនៅក្នុងវិញ្ញាសាប្រឡងទាំងអស់ការទៅចែកគ្នាមាត់ឡូឡាអីហ្នឹងក៏ចាត់ទុកថាអត់មានវិន័យអញ្ចឹងក៏លោកគ្រូដកពិន្ទុតាមនឹងដែរអញ្ចឹងណាហើយថ្ងៃនេះគឺជាថ្ងៃចុងក្រោយហើយមានសេចក្តីរំភើបមែនតែនចាហើយក៏ថតចាទុកជាអនុស្សាវរីយ៍ទៅចានេះគឺក្រុមទី2 muffin នឹងឯងយើងវាយបដើមានអ្នកខ្លះវាយអ្នកខ្លះអើយរៀបចំហើយគេអឺពុំសម្រាប់ដុតនឹងទៅចានេះគឺក្រុមទី1គាត់កំពុងដាក់វាយម្សៅផ្នែកនំប៉័ងនឹងហើយចាហើយសម្រាប់នាងខ្ញុំគឺស្ថិតនៅក្រុមទី2ចាគឺ muffin នឹងឯងប៉ុន្តែគឺមិនសូវបានជួយអីច្រើនទេគឺថាជា cameraman camera woman ចាឥឡូវគឺក្រុមទី2ហើយហើយគឺលឿនមែនតែនចាគ្រាន់តែវាយម្សៅហើយអីហើយចាប់ផ្ដើមចាក់ដាក់ពុំរោយនិយាយទៅឈ្មោះហ្នឹងគឺ make fruit muffin នឹងឯងឥឡូវគឺយើងដាក់ដុតហើយចាដាក់ដុតទៅ គឺក្រុមទី2ហើយអញ្ចឹងទៅអង្គុយម្ដុំតែយើងត្រូវនំមើលដែររបៀបថាអឺយើងរៀននៅសាលានេះហ៎បងប្អូនអត់មានអស់លុយទេហើយរៀន C1 ហ្នឹងគឺ72នំជាងទៅ70នំជាងតែម្ដងយើងរៀនបានចេះច្រើនណាស់នៅសាលាអឺនៅកម្មវិធីអឺ TVET ណាបងប្អូនខ្ញុំគិតថាបងប្អូនប្រហែលជាដឹងហើយនៅសាលាអឺ NII ចាគឺមានបង្រៀនដោយអត់មានគិតលុយទេជំនាញផ្សេងផ្សេងគ្នាអឺដូចពួកខ្ញុំអញ្ចឹងគឺផលិតនំហើយខាងផ្សេងទៀតថ្នាក់ផ្សេងទៀតអញ្ចឹងគឺមានភេសជ្ជៈចាម្ហូបអាហារសាឡនចាមានគ្រប់ជំនាញទាំងអស់អញ្ចឹងមនុស្សយើងដែលកើតមកត្រូវតែមានជំនាញជាប់ខ្លួនហើយជំនាញហ្នឹងគឺខ្លួនឯងស្រឡាញ់ពេញចិត្តឬក៏គិតថាអាចយកទៅប្រើប្រាស់ចិញ្ចឹមជីវិតបានអីចឹងចាអាចមករៀននៅនេះបាន OK ចឹងអានេះគឺក្រុមទី3នេះគឺ cookie ហើយលោកគ្រូបាននិយាយថាកាលពីរៀនទៅម្នាក់ម្នាក់បាញ់នំអីអត់សូវស្អាតទេតែដល់ពេលប្រឡងស្អាតគ្រប់ក្រុមតែម្ដងអត់មានថាខុសថាកវិចកប៉ែវកប៉ែវអីទេគឺស្អាតយកតែម្ដង OK ចានេះគឺក្រុមទី1រៀងយូរជាងគេដោយសារតើគាត់ធ្វើនំប៉័ងពេលធ្វើនំប៉័ងទៅគឺតម្រូវឲ្យ steam ចាឲ្យក្របទុកអីចឹងទៅ ចឹងវារៀងយូរជាងគេចាទាំងអស់នេះគឺសកម្មភាពនិយាយទៅខ្ញុំថតយកទាំងអស់ហើយវារៀងច្រើននាទីដែរបងប្អូនហ្នឹងហើយចឹងចេះតែមើលទៅដោយសារតែហ្នឹងគឺជាវីដេអូចុងក្រោយនេះគឺយើងធ្វើនំនេះយើងរៀននំហើយចានេះគឺលោកគ្រូគាត់ធ្វើបង្ហាញនិយាយទៅគាត់មានអឺ ស្នូលមានអីចឹងណាយើងដាក់ស្នូលក៏បានអត់ដាក់ស្នូលក៏បានដែរចាហើយសកម្មភាពទាំងអស់ហ្នឹងគឺយើងផ្ដិតទុកមើលជាអនុស្សាវរីយ៍ ហើយខ្ញុំក៏ដាក់ញាប់ដែរខ្ញុំដាក់វីដេអូ original តែម្ដងព្រោះដាក់ញាប់ទៅវារៀងវិលមុខពេកចឹងណាបងប្អូន OK ចានេះនំរបស់ក្រុមទី2ខ្ញុំហ្នឹងចាគឺស្អាតមែនទែនស្អាតខ្លាំងណាស់និយាយទៅពេញចិត្តស្ដោកតែម្ដងអញ្ចឹងវាឆ្អិនហើយល្មមយកចេញហើយចាចឹងទៅរៀននៅនឹងវាបើនិយាយពីថាខ្ញុំអាចរៀនអីបានខ្លះពីនៅនឹងមិនត្រឹមតែរៀនចេះនំទេ គឺយើងរៀនទំនាក់ទំនងហើយនៅក្នុងវគ្គជំនាញផលិតនំហ្នឹងក៏មានអឺសាលាបានបញ្ចូលវគ្គជំនាញទុនដែរឬក៏គេហៅថា soft skill ចាដែលធ្វើឲ្យយើងចេះទំនាក់ទំនងរបៀបនិយាយស្ដីចេះការមើលទីផ្សារចេះការគិតគូរបូកដើមចំណាយចំណូលអីអញ្ចឹងណាហ្នឹងហើយអញ្ចឹងវាល្អដែរពេលខ្លះទៅរៀននៅសាលាតាមសាលាផ្សេងផ្សេងគឺអត់មានវគ្គបញ្ចូល soft skill ហ្នឹងទេចាអញ្ចឹងខ្ញុំគិតថាល្អមែនតើកម្មវិធីនេះអាចជួយបងប្អូនយើងដែលអត់មានការងារធ្វើឲ្យចេះជំនាញជាប់ខ្លួនហើយគាត់អាចអឺរកចំណូលបានតាមរយៈជំនាញអស់នឹងដែរអញ្ចឹងណាOK អញ្ចឹងយើងនិយាយទៅរៀងមានអារម្មណ៍ថារំភើបចាសប្បាយចិត្តភ័យផងអផងអញ្ចឹងទៅណាចានេះក្រុមទី3ចាដល់វគ្គគាត់បាញ់គុកគីហើយអញ្ចឹងគាត់ដាក់ដុតក្រុមទី1នៅ steam នៅឡើយទេអូយនិយាយទៅគឺសប្បាយមែនតើហ្មងហើយនិយាយពីថា selfie យើងជួបគ្នានិយាយគ្នាហើយយើង selfie និយាយទៅយើងរបៀបថាឃើញគ្នាគឺលើកទូរស័ព្ទ selfie selfie យកទៅម្ដងដោយសារគិតថាវាជាថ្ងៃចុងក្រោយដែលយើងបានថតជុំគ្នាដែលយើងបានជួបមុខគ្នាដែលយើងបាននិយាយគ្នានិយាយទៅប៉ុន្តែយើងមិនមែនថាផ្ដាច់តំណតំណងហ្មងទេគឺយើងអាចមានគោរពយើងអាចនិយាយគ្នាឬក៏ចែករំលែកពីវិធីធ្វើនំនានាចឹងទៅOK ចឹងនេះក្រុមទី2បាននំមកស្អាតណាចាហើយបន្ទាប់មកក្រុមទី3ក៏ឆ្អិនដែរចាហើយបើគិតថាក្រុមណាឈ្នះឬក៏មិនឈ្នះអីគឺគឺថាអត់មានគិតឈ្នះចាញ់អីទេគឺគិតពិន្ទុនឹងធ្វើនំរូបរាងស្អាតអីចឹងទៅនិយាយទៅស្អាតស្អាតដូចតែគ្នាលោកគ្រូដាក់ពិន្ទុឲ្យជាប់ទាំងអស់ OK ចឹងនំនេះសិតតែអាចដាក់បញ្ចូលទៅក្នុងនិយាយទៅសិតតែនំពេញពេញនិយមបងប្អូនខ្ញុំនិយាយមែនដូចជានំ muffin គុកគីហើយនឹងនំប៉័ងអីនេះគឺសិតតែវា basic មែនប៉ុន្តែសិតតែនំពេញនិយមបើយើងសង្កេតមើលតាមហាងនានាដែលគេអឺបើកលក់នំឬក៏បើកផលិតនំលក់ហ្នឹង yes នំទាំងអស់ហ្នឹងគឺសិតតែនំពេញនិយមទាំងអស់ចឹងឥឡូវក្រុមទី1បានដាក់ដុតហើយផ្នែកនំប៉័ងនេះចាបន្ទាប់មកយើងក៏ពេលឆ្អិនរួចរាល់អស់បងប្អូនយើងក៏អឺថតរូបជុំគ្នានិយាយគ្នាលេងហើយក៏ចែកនំគ្នាញ៉ាំអីចឹងទៅណា និយាយទៅគឺមានតែប៉ុណ្្នឹងទេសកម្មភាពដូចថាធ្វើនំធ្វើអីហ្នឹងតែប៉ុណ្្នឹងតែអត់ដឹងមិនទេបើអារម្មណ៍ខ្ញុំនៅពេលហ្នឹងគឺរៀងអសប្បាយរីករាយតែម្ដងដោយសារបានជួបមិត្តរួមថ្នាក់ហើយវាវាមានអារម្មណ៍ថា Oh my God យើងជួបគ្នាបានតាថ្ងៃហ្នឹងទៀតទេរបៀបចឹងណាភ័យអភ័យអចឹងណាយល់អត់ចានេះគឺនំយើងឆ្អិនទាំងអស់ហើយគឺយើងដាក់តម្រៀបគ្នាដើម្បីថតជុំគ្នាទុកជាអនុស្សាវរីយ៍ចឹងទៅចឹងអឺវីដេអូយើងគឺមានតែប៉ុណ្្នឹងទេវារៀងវែងតិចហើយបងប្អូនប៉ុន្តែយាអាចមើលបានដោយសារតើវាល្អមើលដែរបើខ្ញុំវិញខ្ញុំមើលឡើងដល់ចប់ហើយមើលពីរបីដងតែម្ដងចាដោយសារតើមានអារម្មណ៍ថាសប្បាយចិត្តប៉ុណ្្នឹងឯងចឹងអរគុណច្រើនសម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយ See you.